តោះអញ្ចឹងចុះក្រោមចេះអក្សរ D អូនជន់ប្រាំងសិនមកជន់ប្រាំងសិនបាទយើងដាក់ចុះក្រោមចេះអក្សរ D បាទ បាទអក្សរ D ហ្នឹងសម្រាប់យើងបើកបរទៅមុខធម្មតា បាទ OK ហើយបើសិនយើងចង់ថយក្រោយយើងត្រូវរុញឡើងលើចេះណានេះ បាទ បាទអានេះលេខអាយ៉ែថយក្រោយណា បាទ បាទបើសិនយើងចង់ដាក់អក្សរ P ឬក៏ចតយើងត្រូវចុចកដានេះណានេះ បាទ បាទចុចចំតំណឹងមកបាទនេះអញ្ចឹងវាលោតសញ្ញាអក្សរ P បាទហើយបើសិនតែយើងចង់ឲ្យគេរុញឡានបានយើងត្រូវដាក់អក្សរ N ណាបាទអក្សរ N នេះបាទ N ហ្នឹងយើងអាចរុញទៅមុខទៅក្រោយបានធម្មតា បាទ ឬក៏ស្ដោងឡានណាបាទ OK ចង់ដាក់ P ចុចកដាមកណាបាទនេះ P បាទតើបងដាក់អក្សរ D មើលបាទ D D D បាទតើបងដាក់អក្សរ R ឬក៏ A បាទហ្នឹងគេហៅថាលេខដែលយកថយក្រោយបាទចុច P ដាក់ N មកដាក់ N OK N ណាណា បាទ បាទ N ហ្នឹងរុញបានទេ រុញបាន រុញបានធម្មតាเนาะបាទ D ទៅ D មុខ ទៅមុខ R ទៅក្រោយ R ថយក្រោយ P ចត បាទពេលចត OK ហើយកន្លែងនេះកន្លែងយើងសញ្ញោឆ្វេងសញ្ញោស្ដាំបាទយើងចុះក្រោមចេះអានេះសញ្ញោឆ្វេង បាទ បាទឡើងលើអញ្ចេះអានេះសញ្ញោស្ដាំ បាទ ពេលដែលបងចង់បិទយើងចុះក្រោមតិចមកណាបាទនេះនឹងបិទសញ្ញោឆ្វេងស្ដាំណាតោះសញ្ញោឆ្វេងមើល ឆ្វេង បាទសញ្ញោស្ដាំសញ្ញោឆ្វេងសញ្ញោស្ដាំបាទអញ្ចឹងករណីមុនពេលដែលយើងបត់ផ្លូវកែងណា បាទ បាទឬក៏ផ្លូវបត់ហ្នឹងណាយើងធ្វើសញ្ញោមុនយ៉ាងតិច20ម៉ែត្រ ហើយម៉ែត្រមុន OK បាទហើយរៀបនឹងចេញមុននឹងចេញយើងត្រូវសញ្ញោចេញអឺ5វិនាទីមុននឹងយើងចេញ បាទ ណា OK